ថ្ងៃហ្នឹងខ្ញុំថាខ្ញុំទៅមើលគេតាំងពិព័រណ៍នៅលឿនចោតរីលើគេផ្សាយលើគេផ្សាយអីឃើញគេផុសក្នុង social media អញ្ចឹងណាអញ្ចឹងចង់តែឃើញដល់ពេលទៅមានណាគេឲ្យយើងចូលប៉ុណ្ណឹងហើយពេលដែលគេឲ្យចូលអញ្ចឹងទៅពួកខ្ញុំតាមពិតទៅខ្ញុំអត់ដឹងថាគេឲ្យចូលទេខ្ញុំស្មានតែគេឲ្យចូលធម្មតាតាតែពួកខ្ញុំទៅនឹងប្រហែលជាម៉ោងខ្ទង់5អញ្ចឹងខ្ញុំថាយើងដើរមើលនៅប្រាសាទបាយ័នសិនទៅយើងដើរកាត់នៅហ្នឹងកុំឲ្យខាតជើងទៅយើងដើរកាត់ទៅមើល ដងប្រេងដងអីនៅហ្នឹងប៉ុន្តែទៅដងប្រេងអត់បានថតទេដោយសារតាអឺរវល់ឈួលពិលមើលដងតែមើលអត់ឃើញផងដោយសារតាទឹករាងជ្រៅតែដងនឹងធំហីប៉ុន្តែគាត់ថាទឹកជ្រៅទៅមើលបាក់បើសិនតែចង់មើលតយកពិលទៅពីក្រៅហើយបានជួបពូហ្គាយគាត់ចិត្តល្អមែនតែនគាត់នាំពួកខ្ញុំទៅមើលដងប្រេងតែពិតខ្ញុំសួរបងបងអប្សរាហើយគាត់ប្រាប់ផ្លូវហើយអញ្ចឹងទៅតែពូហ្គាយហ្នឹងឃើញពួកខ្ញុំដើរលេលើលេលើអញ្ចឹងទៅគាត់ក៏នាំពួកខ្ញុំទៅមើលដងព្រេងអស់ពីមើលដងព្រេងគាត់នាំទៅមើលប្រាសាទគក់ទ្រូងនៅក្នុងប្រាសាទបាយ័នហើយគាត់នាំទៅមើលរូបចម្លាក់ប្រាប់អត្ថន័យនៃចម្លាក់អញ្ចឹងណាថាចម្លាក់ហ្នឹងមានន័យថាម៉េចមានន័យថាម៉េចអញ្ចឹងទៅក៏ប្រាប់ថានេះជំនាន់នេះគេធ្វើអីយើងមានក្បាច់គុណតាំងដើមមកហើយយើងពីដើមមកយើងមានអរិយធម៌វប្បធម៌របស់យើងតាំងយូរលង់ណាស់មកហើយតាំងពី800អឺ40ឆ្នាំជាងមុនអីយើងសិតតែមានហើយការប្រពៃណីទំនៀមទម្លាប់អីយើងមានទាំងអស់អរិយធម៌វប្បធម៌អីចឹងណាហើយខ្ញុំណែភ្ញៀវដែរប៉ុន្តែភ្ញៀវដូចមិនសូវស្ងាត់មាត់ហ្មងទេតែគាត់ប្រាប់អីតែរៀងយូរភ្ញៀវនេះនិយាយព្រោះអីភ្ញៀវហ្នឹងចូលចិត្តនិយាយរឿងប្រវត្តិសាស្ត្រដែរអញ្ចឹងណាប៉ុន្តែក៏មិនបានដឹងទេយើងស្ដាប់គាត់ព្រោះអីយើងមើលអត់ដាច់ទេយើងអត់ដែរអានសភៅយើងអត់ដែរបានមើលអញ្ចឹងសួរគាត់ថាពូពូពូដឹងអញ្ចឹងដោយសារតែក្នុងសភៅហ្នឹងគេមានបង្ហាញមិនមែនបានដឹងថាអូកន្លែងណាពេទ្យកន្លែងណាដាំស្លកន្លែងណាទៅរកស៊ីជួញដូរពីភូមិមួយទៅភូមិមួយហើយត្រូវខ្លាខំអីចឹងណាគាត់ប្រាប់ទាំងអស់ហើយចុងក្រោយនេះខ្ញុំកាន់តែពត់ទៅវាយស្វាដោយសារតែខ្ញុំខ្លាចស្វាខ្លាំងហើយតាំងពិព័រណ៍ហ្នឹងក៏បានទៅមើលដែរដោយសារអីដោយសារតែគេអត់ឲ្យយើងចូលឡងគេធ្វើសម្រាប់អ្នកណាអ្នកធំអ្នកណាទេខ្ញុំមិនដឹងទេអញ្ចឹងទៅទីបំផុតមកវិញទាំងភ័យខ្លាច។